channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសង្គមចូលរួមអបអរសាទរកូនកំឡោះដែលត្រូវកូនក្រមុំកិច្ចវេះរត់ចោលរោងការផ្អើលពេញបណ្ដាញសង្គម Facebook កាលពីប្រហែលថ្ងៃមុននោះពេលនេះស្វែងរកកូនក្រមុំថ្មីមកប៉ះប៉ូវបេះដូងបានហើយដោយពិធីការប្រព្រឹត្តទៅតាមកាលបរិច្ឆេទដដែលដោយដែលបងប្អូនបានដឹងហើយកាលពីប្រហែលថ្ងៃមុនករណីនាងក្រមុំវ័យក្មេងអាយុ17ឆ្នាំខ្ចីលហកដែលត្រូវម្ដាយថាស្ដីចង់បង្ខំឲ្យនាងរៀបការចិត្តដល់ថ្ងៃចូលរោងការទៅហើយនោះបែរជានាងប្រកែកខំរត់គេចពីទាំងប្រពៃណីទំនៀមទម្លាប់ចាស់កំរិលនំមិនធំជាងាលទើបនាងរត់គេចនិងស្វះស្វែងរកអន្តរាគមដើម្បីគេចផុតពីការចូលរោងការដែលនាងមិនពេញចិត្តនៅទីបំផុតអ្នកម្ដាយក៏បានយល់ស្របតាមកូនសុខចិត្តលុបចោលតាមវិធីមង្គលការនោះតាមសំណូមពររបស់កូនស្រីសម័យទំនើបបើតាមម្ដាយនារីខាងលើបានឲ្យដឹងថាចង់ឲ្យកូនមានគូស្រករទើបសំគមផ្ដើមជាមួយបងប្អូនជាដូនមួយនិងគិតថាខុសទោះយ៉ាងណាក៏បងប្អូននឹងគ្នាដែរបាទតាមមួយសប្តាហ៍ទីទេពិធីមង្គលការកូនប្រុសស្រីចូលរោងជ័យនៅថ្ងៃទី11ខែមីនាឆ្នាំ2019ខាងមុខនេះតែមិនដឹងថាកូនស្រីគិតយល់ឃើញយ៉ាងណាទើបបានជាគេចខ្លួនបាត់បង្កឲ្យក្រុមគ្រួសារភ័យឆោឡោតាមស្វែងរកបែរជាលេចឮដំណឹងនាងរត់ទៅសងំស្នាក់អាស្រ័យនៅស្ថានីយ៍វិទ្យុ ABC ទៅវិញថ្មីៗតាមរយៈគណនី Facebook ឈ្មោះថាសុនីកាសេកបានឲ្យដឹងថាកូនកំឡោះដែលចាំចូលរោងការជាមួយកូនក្រមុំខាងលើនោះពេលនេះលោកបានស្វែងរកកូនក្រមុំបានម្នាក់ទៀតហើយដើម្បីប៉ះប៉ូវស្នាមរបួសចាស់ដែលរោងជ័យថ្ងៃទី11នេះនៅតែដំណើរការតាមកាលកំណត់គ្រាន់តែកូនក្រមុំតែប៉ុណ្ណោះគណនី Facebook ខាងលើក៏បានលើកសរសេររឿងរ៉ាវលំអិតយ៉ាងដូចនេះថាកូនក្រមុំរត់ចោលរោងការសូមអបអរសាទរនេះហើយជាកូនក្រមុំពិតទីបំផុតកូនក្រមុំដ៏ស្រស់ស្អាតស្ម័គ្រស្ម័គ្រចិត្តមកប៉ះបើបេះដូងដែលរហែកឲ្យជានាលឡើងវិញហើយគឺស្ម័គ្រចិត្តចូលរោងការនិងទទួលយកកូនកំឡោះគឺមិនឲ្យកម្មវិធីមង្គលការត្រូវរំលាយចោលបានឡើយពិធីនៅរក្សាដដែលគ្រាន់តែដូរកូនក្រមុំជានិស័យខពព្រេងរបស់កូនក្រមុំដែលគួរឲ្យចាប់អារម្មណ៍ណាស់ខ្ញុំរំភើបចង់ស្រក់ទឹកភ្នែកជំនួសពួកគេទាំងអស់កូនក្រមុំជួបជាគូវាសនានិងកំឡោះសង្ហាសូមជូនពរឲ្យអ្នកទាំងពីរស្រឡាញ់គ្នាជារៀងរហូតតទៅមានសេចក្តីសុខនិងបរិសុទ្ធស្នេហ៍អមតៈរហូតដល់ចាស់ទីចាស់ព្រឹត្តសូមអរគុណបងប្អូនទាំងអស់គ្នាសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សេង